technic ជនជាតិទីក្រុំនេននោមពៀក្រសួងការបរទេសនិងសហប្រតបត្តិការអន្តរជាតិកម្ពុជានៅថ្ងៃទី15ខែកុម្ភៈឆ្នាំ2022បានចេញសេចក្តីបំភ្លឺអំពីការបង្កើតច្រកទ្វារអ៊ីនធឺណិតជាតិការចេញសេចក្តីបំភ្លឺរបស់នេននោមពៀក្រសួងការបរទេសបានធ្វើឡើងបន្ទាប់ពីមានការបន្តបោកប្រឆោតជាពិសេសដោយប្រព័ន្ធផ្សព្វផ្សាយបរទេសមួយចំនួនអំពីគោលបំណងនៃការបង្កើតច្រកទ្វារអ៊ីនធឺណិតជាតិនៅក្នុងប្រទេសកម្ពុជា អ្នកនាំពាក្យក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិកម្ពុជានៅថ្ងៃទី15ខែកុម្ភៈឆ្នាំ2021បានចេញសេចក្តីបំភ្លឺអំពីការបង្កើតច្រកទ្វារអ៊ីនធឺណិតជាតិការចេញសេចក្តីបំភ្លឺរបស់អ្នកនាំពាក្យក្រសួងការបរទេសបានធ្វើឡើងបន្ទាប់ពីមានការបន្តបកស្រាយខុសជាពិសេសដោយប្រព័ន្ធផ្សព្វផ្សាយបរទេសមួយចំនួនអំពីគោលបំណងនៃការបង្កើតច្រកទ្វារអ៊ីនធឺណិតជាតិនៅក្នុងប្រទេសកម្ពុជាសេចក្តីបំភ្លឺដែលបានដំឡើងព័ត៌មាន Fresh News ទទួលបានបានបញ្ជាក់យ៉ាងលឺច្បាស់ ថាអ្នកណែនាំពាកក្រសួងកាបរទេសនិងសហប្រតបត្តិការអន្តរជាតិបានកត់សម្គាល់ជាមួយការខកចិត្តនឹងការបន្តបកស្រ័យខុសជាពិសេសដោយប្រព័ន្ធផ្សព្វផ្សាយបរទេសមួយចំនួនអំពីគោលបំងនៃការបង្កើតច្រកទ្វីអ៊ីនធឺណិតជាតិនៅក្នុងប្រទេសកម្ពុជាបើទោះបីជាមានការពន្យល់និងការបំភ្លឺជាច្រើនដងដោយអាជ្ញាធរមានសមត្ថកិច្ចរបស់កម្ពុជាក្តីក្នុងគោលបំងផ្ដាល់ការបំភ្លឺបន្ថែមចំពោះការយល់ខុសទាំងនេះអ្នកណែនាំពាកបានបញ្ជាក់នៅក្នុងនត្តរាជំនាញបញ្ហា thả đốt tỏ tử. រាជរដ្ឋាភិបាលក្នុងគល់បំណងសម្រួលនឹងក្របក្រងការតបភ្ជាប់អ៊ីនធឺណិតនិងពង្រឹងសន្តិសុខជាតិនឹងការប្រមូលផ្ដុំក៏ដោយជាថៃរិះសាស្រ្តសង្ដាប់ធ្នប់សង្គមនឹងការពីវប្បធម៌ជាតិបានបង្កើតគណៈកម្មាធិការអន្តរក្រសួងមួយនៅឆ្នាំ2019ស្ដីពីការបង្កើតច្រកទ្វារអ៊ីនធឺណិតជាតិដើម្បីសិក្សានិងរិះរោបវិធីសាស្ត្រនានាសម្រាប់ការបង្កើតយន្តការដោះចាំបាច់មួយនេះគណៈកម្មាធិការនេះតាមរយៈក្រសួងប្រៃសណីនិងទូរគមនាគមន៍ដែលជាស្ថាប័នជំនាញ បានចាប់ផ្ដើមការសិក្សាទូលំទូលាយមួយអំពីគម្រូហេដ្ឋារចនាសម្ព័ន្ធពីបណ្ដាប្រទេសផ្សេងៗនៅជុំវិញពិភពលោកនិងបានពិនិត្យឃើញថាប្រទេសស្ទើរតែទាំងអស់សុទ្ធតែមានច្រកទ្វារអ៊ីនធឺណិតនិងបົດបញ្ញត្តិដូច lain ពីគ្នាអនុក្រឹត្យស្ដីពីច្រកទ្វារអ៊ីនធឺណិតទៀតដល់បានចុះហត្ថលេខានៅថ្ងៃទី16ខែកុម្ភៈឆ្នាំ2021ត្រូវបានរៀបចំឡើងដោយដំណាក់ភៀបឲ្យការពិគ្រោះយោបល់នៃនីនេះត្រូវបានធ្វើឡើងជាមួយអ្នកជំនាញជាច្រើននៅក្នុងវិស័យនេះប្រតិបត្តិ អាយកជននិងស្ថាប័នពពកនានាជាច្រើនដឹកចរន្តសារតាមបង្កើនច្រកទ្វារអ៊ីនធឺណិតជាតិដែលមានជាទូទៅស្ទើរគ្រប់ប្រទេសជុំវិញពិភពលោកដល់តួជាឧបករណ៍មួយដែលមានប្រសិទ្ធភាពដើម្បីបង្កើនការប្រមូលចំនួនជាតិដោយឈលលើមូលដ្ឋាននៃការប្រកួតប្រជែងប្រកបដោយដំណឡភាពសមភាពនិងស្មារតីរវាងរដ្ឋនិងប្រតិបត្តិការទូរគមនាគមន៍លើពីនេះវារួមចំណែកដល់ការទុបស្កាត់អุกក្រិតកម្មតាមអ៊ីនធឺណិតដោយជៀសការប្រើប្រាស់ដោយខុសច្បាប់នៃការតបភ្ជាប់ dans chlong den ka leng lobaing online kho chbab ka baok pras tam internet che dam yon nakani mon mien bot panyat na muoy doel trau ban chaot prokan tha aninyat oy mien ka pramol tenanei robos neak prapras ning ka rut bantaeng siray phiep nei ka bancheng mate nu te ratthaphibal ning riep cham daich da laik nei chbab sdey pika ka pye tenanei ptol khlun neul pel dal seikadai prieng chbab sdey pisan te sok tam internet trau ban ban cham ចំពោះការចោតប្រកិនដែលថាការបង្កើតច្រកទ្វារអ៊ីនធឺណិតជាតិអនុញ្ញាតឲ្យអាញ្ញដ្ឋោកម្ពុជាទ្រុតពាណិជ្ជនិងតាមដានអរិលសកម្មភាពតាមប្រព័ន្ធអ៊ីនធឺណិតចាប់នឹងរឹតបន្តឹងការប្រើប្រាស់ត្រីធតងនានាតាមប្រព័ន្ធឌីជីថលព្រមទាំងប្រមូលរិះសាទុកនិងចែករំលែកទិន្នន័យចូលខ្លួនរបស់អ្នកប្រើប្រាស់បង្កើតហានិភ័យដល់សិទ្ធិសេរីភាពក្នុងការបញ្ចេញមតិរួមទាំងសិទ្ធិក្នុងការស្វែងរកទទល់បាននិងចែកចាយព័ត៌មាននិងគំនិតនានាក៏ដូចជាសិទ្ធិឯកជនភាពគឺការចោត ប្រកណ្ឌដោយគ្មានមូលដ្ឋានផ្ទុយទៅវិញរាជរដ្ឋាភិបាលគោរពសិទ្ធិអឯកជនភាពនិងសេរីភាពក្នុងការបញ្ចេញមតិរបស់បុគ្គលនិងការព្យាបាលតនីផ្ទាល់ខ្លួនដល់ទាំងអស់នេះមានចែងក្នុងច្បាប់រដ្ឋធម្មនុញ្ញសន្ធិសញ្ញាស្តីពីសិទ្ធិមនុស្សអន្តរជាតិដែលបានផ្ដល់សច្ចាបានរួចក្រមរដ្ឋបព្វេនីក្រមប្រតិបត្តិនិងច្បាប់ស្តីពីទ្រកមនីកម្ម